Cái tại chẳng là pe đại dương bạc cà về chụp mấy cứ cái này dương trôi được khăn ông nè ví dụ cái này dương do command palette okay command palette rồi bắt đầu một tiết cái này dương thử rồi nhiều flutter về chụp bàn tay là pe đại cái này dương miền nè cái lại flutter nhiều về chụp nhớ cái này dương thử install extension sẵn là còn nó cứ dương thử install flutter đã okay dươngត្រូវ install flutter đãនៅក្នុងហ្នឹងនេះណាតែ install ពីនឹងមកហើយបន្តមកទៀតយើងអាចបង្កើតបច្ចេកបានដែរណាអញ្ចឹងយើងយកម្ដងទៀតមក view command palette Flutter new បច្ចេកហើយរើស application ទីតាំងដែលយើងចង់ដាក់ហ្នឹងយើងចង់ដាក់នៅណាអញ្ចឹងយើងត្រូវ select មកហើយ folder ដែលយើងបានបង្កើតមិញនៅណាអូខេអញ្ចឹង folder ដែលយើងបានបង្កើតមិញខ្ញុំដាក់នេះ Flutter 810អញ្ចឹងខ្ញុំត្រូវការ select folder មួយហ្នឹងអញ្ចឹងបានន័យថាបច្ចេកមួយហ្នឹងគឺខ្ញុំដាក់នៅក្នុង folder មួយហ្នឹងតោះណាហ្នឹងហើយអូខេអញ្ចឹងខ្ញុំត្រូវការ select folder មួយហ្នឹងហើយនៅពេលដែលយើង select ហើយកន្លែងនេះគឺយើងត្រូវដាក់បច្ចេក name របស់យើងបច្ចេក name របស់យើងអាចដាក់អក្សរធំបានទេហើយក៏យើងមិនអាចប្រើដកបានដែរដូច app បើយើងដកឬមួយក៏យើងប្រើ dollar ប្រើអីអាហ្នឹងអាចបានដែរគ្នាបើយើងប្រើ underscore អីអូខេបានអូខេឥឡូវខ្ញុំដាក់ថា introduction Flutter យ៉ាងណា introduction Flutter ចានេះគឺជាឈ្មោះ project របស់យើងអញ្ចឹងតែប៉ុណ្ណឹងមកយើង enter មកវានឹង create project Flutter យើងមួយប៉ុន្តែយើងត្រូវមាន internet ណាអាហ្នឹងបានយើងត្រូវការបង្កើត project Flutter បាទនេះអញ្ចឹងនៅក្នុងនេះវានឹងរៀបវានឹងចេញជា structure យើងបែបហ្នឹងអញ្ចឹងមាន data tool មាន idea មាន android មាន OS មាន lib ចាកន្លែង lib នេះគឺជា file ដែលយើងត្រូវទៅ save នៅក្នុង Flutter របស់យើងហ្នឹងអញ្ចឹងបើក lib មកវានឹងមាន main មួយហើយនៅក្នុងនេះក៏យើងអាចទៅ save ជាប្រភេទ web app ទៅ save ជាប្រភេទ PAS អីបានដូចគ្នាដែរនៅក្នុងហ្នឹងនៅក្នុង Flutter អូខេអញ្ចឹងនៅក្នុង main នេះគឺជាកន្លែងដែលយើងត្រូវទៅ save code ហើយនៅក្នុង main ហ្នឹង main អូខេគឺកន្លែងដែលយើងត្រូវទៅ save code ហើយប៉ុន្តែនៅពេលដែលយើងសរសេរច្រើនគឺយើងត្រូវតែ manage វាអូខេយើងត្រូវតែ manage វាយើងអត់សរសេរនៅក្នុង main ទេអញ្ចឹងដើម្បី run បានគឺគ្នាយើងត្រូវរើស device មួយអូខេនេះ device នៅខាងក្រោមនេះណាគ្នាយើងមានអីនេះយើងបើកនឹងមកឧទាហរណ៍ថាកន្លែងនេះយើងចង់ run នៅលើ macOS យើងចង់ run នៅលើជ្រួមយើងចង់ run នៅលើ simulator ឬមួយក៏យើងចង់ run នៅលើ real device របស់យើងក៏បានដែរយើងចង់ run នៅលើ real device យើងត្រូវយកទូរស័ព្ទរបស់យើងដោតលើ computer ទៅហើយយើងបើក developer mode option ហ្នឹងណាអានេះយើងបើកទៅអានឹងវាអាចដំណើរការបានដែរអញ្ចឹងខ្ញុំ run នៅក្នុង simulator អញ្ចឹងវានឹងមានចេញជា simulator យើងមួយថយក្រោយវិញមិនបាទបាទនេះឃើញ screen ក្រោយកន្លែង install មកខ្ញុំឡងដាក់កន្លែងណាកន្លែងយើងចង់ run ហ្នឹងមែនពេលយើងអត់តវងមកឈើកន្លែងណាខ្ញុំមិនដាច់កន្លែងបង្កើតហ្នឹងមែនខ្ញុំ record ញ៉ាំគេតែបាទចាអត់អីខ្ញុំ record ហើយខ្ញុំ record ហើយតែខ្ញុំ send ទៅគេតផុសក្នុង YouTube អីចឹងណាអូខេចាំមើលនៅក្នុង YouTube អីទៅអូខេតាអញ្ចឹងនៅក្នុងនេះគឺយើងធ្វើការ run អញ្ចឹងដើម្បី run គ្នាយើងអាចមាន3ជំរើសនៅក្នុងហ្នឹងគ្នាយើងអាច run នៅលើនេះក៏បានគ្នាយើងប្រើ command run ក៏បានឬមកក៏គ្នាយើង run នៅលើនេះក៏បានយើង run យកនេះrun without debug អូខេអញ្ចឹងយើងចុច run មកប៉ុន្តែយើងត្រូវដឹងថាយើងឈរនៅលើ device នឹងនៅអូខេហើយបើយើង run ទៅយើងអត់ដឹងឈរនៅលើអីជួនកាលទៅវា no device កន្លែងនេះវាចេញ no device យើង run អត់ដើរទេព្រោះដោយសារយើងអត់មាន device run ទេអញ្ចឹងនៅពេលដែលយើង run យើងត្រូវ select device សិនអញ្ចឹង select device សិនមកចាំយើងអីគេធ្វើការ run អញ្ចឹងខ្ញុំសូមយកទៅតិចទៅយើងស្រួលមើលតើតើមួយ device របស់យើងនេះអញ្ចឹងអានេះវាបានតែលើ Mac ទេណាយើងប្រភេទ iOS នេះណា Windows យើង run អត់បានទេយើងបានតែ Android ទេ
Android ទេហ្នឹង Windows តែបើ Mac យើងអាច run Android ក៏បានយើង run iOS ក៏បានយើងបានពីរអញ្ចឹងណាអូខេអញ្ចឹងនៅពេលដែលយើង run មកវានឹងចេញជាទម្រង់ default ទេ Flutter នៅពេលដែលយើង run មកវាចេញ default អញ្ចឹងហើយនៅក្នុងហ្នឹងជាទូទៅវាចេញ default បែបហ្នឹងនៅពេលដែលយើង create ដំបូងគឺវាចេញ default បែបហ្នឹង default យើងអត់មានធ្វើអីទេនៅពេលដែលយើង run មកគឺចេញ default បែបហ្នឹងហើយយើងអាចធ្វើការ counter បានអីបានហ្នឹងទៅអាហ្នឹងគឺ default របស់ Flutter របស់យើងអូខេតែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេអត់មានអីច្រើនទេអាយ៉ាអូខេពី3មុខហ្នឹង record full screenshot ផងអូខេវិធីសាស្ត្រមួយទៀតគ្នាយើងអាចបង្កើត project តាមរយៈ command line អូខេអញ្ចឹងបង្កើតតាម command line មិនគ្នាយើងគ្រាន់តែចូលទៅ folder របស់យើងមិនហ្នឹងហើយគ្នាយើងយក new terminal បើនៅក្នុង Windows CMD ចូលទៅក្នុង folder ហ្នឹងហើយ CMD នៅខាងលើមកអញ្ចឹង CMD វានឹងចេញជា terminal ឲ្យយើងហើយអញ្ចឹង terminal ឲ្យយើងគ្រាន់តែវាយគេ Flutter មើលឃើញទេនេះ Flutter create project ខ្ញុំដាក់ project name អានេះគឺជា project name គឺជាឈ្មោះ project របស់យើងណាយើងដាក់អីក៏បានដែរមិនស្រេចតែយើងទេអញ្ចឹងខ្ញុំដាក់ project name អញ្ចឹង enter មកវានឹង create project Flutter យើងដូចគ្នាអូខេនេះអញ្ចឹងដើម្បីបើក project នឹងបានគឺយើងត្រូវ cd ចូលទៅកាន់ឈ្មោះ project របស់យើងនេះឬមួយក៏យើង code dot ក៏បានដែរនេះយើងចង់ open មកយើងវាយចេះ code អីគេcode ហើយយើង pass ប៉ុន្តែយើងត្រូវលុប cd ចេញ code ហើយយើងបើកអាហ្នឹងមកអូខេអញ្ចឹងវានឹងចេញបែបហ្នឹងឲ្យយើងអញ្ចឹងការបង្កើតនេះគឺងាយទេគ្នាយើងអាចប្រើតាម command line ក៏បានគ្នាយើងអាចប្រើតាមរយៈselect ក៏បានដែរអាហ្នឹងស្រេចតែយើងនេះអញ្ចឹងវាចេញដូចគ្នាទេកើតតាមណាក៏បានដែរអញ្ចឹងយើងទទួលបានទម្រង់បែបនេះដូចតែយើងមកនេះគេអញ្ចឹងនៅក្នុងហ្នឹងគឺដូចគ្នាទេអត់មានអីខុសគ្នាទេអូខេឥឡូវខ្ញុំ skip វីដេអូត្រឹមហ្នឹងអានេះគ្រាន់តែជាវីដេអូមួយសម្រាប់ធ្វើការបង្កើត project ទេអញ្ចឹងយើងមានពីររបៀបហ្នឹងណាមួយដែលស្រួលជាងយើងយកមួយហ្នឹងទៅ